មកធានាឲ្យខុសបងទី1មុនស្នេហ៍ចងមនុស្សទី1គឺទៀនអ្នកឲ្យទៀនរៀនឲ្យទៀនជាប់ស្នេហ៍ទី2គឺបិយវាចានិយាយពាក្យពីរោះហើយមានប្រយោជន៍នឹងស្នេហ៍ទី2ញោមស្នេហ៍ទី3គឺអត្ថចរិយាជួយគ្នាទៅវិញទៅមកដោយធម៌សង្គ្រោះទី4សមានតតាចេះដាក់ខ្លួនឲ្យទៀតហើយកុំចេះមើងងាយគេសរុបមក4នេះជាមន្តស្នេហ៍ចងចិត្តមនុស្សញាតិញោមគេស្រឡាញ់ហើយហើយចាំបាច់ទៅដាក់ស្នេហ៍ដាក់កថាដាក់យន្តនេះទេស្នេហ៍ព្រះនេះប្រកែជាញោមទី1ទៀនអ្នកទៀនអ្នកប្រែថាឲ្យប្រែថាធ្វើតិចចេះបរិច្ចាគចេះធ្វើមនុស្សយើងណានាណានាក៏ប្រឹងរកទ្រព្យសម្បត្តិដោយលំបាកប្រកបណាស់ប្រកបថាលំបាកណាស់ទ្រព្យសម្បត្តិបានមកមិនមែនជារឿងស្រួលក៏ប៉ុន្តែមិនមែនចេះតែប្រមូលយកមកទុកបានតាំងនៅជាយូរអង្វែងគ្រប់គ្រប់គ្នាទេថ្ងៃណាមួយទ្រព្យសម្បត្តិទាំងអស់នោះយើងនឹងទៅចោលគាត់ពួកទ្រព្យសម្បត្តិទាំងអស់នឹងឯងអញ្ចឹងហើយដែលត្រូវការបន្តយកទ្រព្យសម្បត្តិនេះឲ្យទៅជាទ្រព្យសម្បត្តិដែលមានតម្លៃទ្រព្យសម្បត្តិសប្តាហ៍នេះទ្រព្យសម្បត្តិបច្ចុប្បន្នហៅថាទ្រព្យសម្បត្តិមានតម្លៃសម្រាប់បច្ចុប្បន្នបើនិយាយពីលុយកាក់ចាយវាបានបច្ចុប្បន្នប៉ុន្តែបើចង់ទៅចាយនៅបរលោកចាយអត់បានបើចាយអត់បានមាសដុល្លារលុយខ្មែរប្រាក់អីទាំងអស់ចាយបានទៅវិញទៅមកតែនៅរស់សពថ្ងៃហ្នឹងឯងខ្ញុំកាលណាងាប់បាត់ទៅបរលោកទៀតចាយអត់បានទេបើចាយអត់បានទេអញ្ចឹងយើងយកអាទ្រព្យហ្នឹងឯងទៅឆ្នៃទៅឲ្យទៅផលិតជាទ្រព្យដែលអាចចាយនៅក្នុងពេលអនាគតបានបើតើចាយបានវាតើតែចេះធ្វើទៀនមែនទេញាតិញោមចេះធ្វើទៀនតិចក៏ដោយច្រើនក៏ដោយត្រូវតែរៀនធ្វើទៀនហើយការធ្វើទៀននេះមិនមែនមានតែស្រុកខ្មែរយើងទេគឺគ្រប់ប្រទេសសាសនាណាក៏ដោយក៏គេចេះចែករំលែកទៀនទៅវិញទៅមកមហាសទ្ធិក៏ដោយក៏គេចេះប្រចាំប្រទេសនីមួយនីមួយក៏គេចេះលះបង់ទ្រព្យសម្បត្តិដើម្បីប្រជាជនរបស់គេក្នុងការធ្វើទៀនដោយយល់ថាការដែលយកទ្រព្យសម្បត្តិត្រឡប់ទៅវិញពេលដែលស្រាប់ទៅអត់បានអញ្ចឹងគេចែករំលែកទ្រព្យនឹងដើម្បីធ្វើទៀនព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពន្យល់ពីការធ្វើទៀននឹងមានរហូតដល់ទៅ3ប្រភេទមួយជាទៀនកម្រិតទៀនការធ្វើធម្មតា2ទៀនអ្នកឧបបារមីលះសម្បត្តិទៅជាបាឧបបារមីទៀនមួយទៀតទៀនអ្នកបរមត្តបារមីគឺលះបងអវយវៈតែយើងទៅវិញរួចទេធ្វើត្រឹមតែទៀនធម្មតានឹងទៅគឺជាទីកន្លែងដែលត្រូវចងមិត្តឲ្យជាប់ញាតិអូនអើយណែចងមិត្តឲ្យជាប់ណាហ្នឹងចងមិត្តអាកំណាញ់มันមានញាតឡើយអត់មានទេកំណាញ់អត់ញាតកំណាញ់គ្មានតណាសែបគប់ឡើយជាតួអានដោយសម័យព្រះអញ្ចឹង
សទ្ធីម្នាក់ដែលគាត់ឈ្មោះមូលសរីអនន្តសទ្ធីនោះសទ្ធីនោះហើយមានកូនឈ្មោះមូលសរីអនន្តសទ្ធីនេះទ្រព្យសម្បត្តិ80កោតតែខ្ញុំច្រើនណាស់តើបើនិយាយពីកោតកោតនេះមិនដឹងថាប្រមាណទេទ្រព្យសម្បត្តិនឹងច្រើនណាស់តែអនន្តសទ្ធីនេះមិនចេះឲ្យទៅអ្នកណាទាំងអស់ច្រើនកាលណាដាក់ជំរុកមិនអស់កប់ទុកជុំវិញផ្ទះគាត់កាលនោះអត់មានធនាគារមានអីដូចឥឡូវទេគឺកប់ទុកជុំវិញផ្ទះគាត់គ្រាន់តែការកប់ទុកនៃមាសរបស់គាត់5កន្លែងហើយគាត់អត់ខ្វល់កូនអញមានគឺមូលសរីហើយសម្បត្តិខ្ញុំមិនខ្វះដាក់ជំរុកមិនអស់គឺកប់ទុកទៀតឃើញទេខ្ញុំលុយណាខ្ញុំកប់ទុកដែលគិតថាប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់គាត់ហើយការលះបង់បរិច្ចាគដើម្បីឲ្យទៅអ្នកនេះអ្នកនោះអត់មានមនុស្សដែលមិនចេះឲ្យមិនចេះបរិច្ចាគធ្វើទានជាសាធារណៈឬក៏ធ្វើទានជាប្រយោជន៍សម្រាប់បុគ្គលណាមួយអត់សូវមានញាតិទេអញ្ចឹងអ្នកនៅជុំវិញស្រុកខ្សាវថៃនឹងឯងចិត្តផ្ទះរបស់អនន្តសថៃនឹងគ្មានណាគេចូលចិត្តគាត់មួយទេស្អប់ហើយម៉ាក់ហ្នឹងគេមនុស្សយើងពេលខ្លះគេមិនត្រឹមស្អប់ទេគេបន់នឹងងាប់ទៀតណាខ្ញុំទៅបន់ទៀតតាមសួរប្រជែងអង្គទៀតណាបាទហើយតាមសួរបានតែលើតំណែងថាងាប់ថាអីនោះអមិនសួរទេអ្នកមិនចេះធ្វើទៀនអញ្ចឹងហើយមូលសរីសន្សំអនន្តសថៃសន្សំទ្រព្យឲ្យមូលសរីហ្នឹងច្រើនច្រើនទៅផ្ដាំកូនណាកូនណាទ្រព្យសម្បត្តិមានប៉ុណ្ណឹងកូនឯងកុំសង្កល់ថាវាច្រើនឲ្យសោះត្រឹមតែ80កោតហ្នឹងតិចណាស់បើកូនឯងមួយថ្ងៃចាយតែ1មាសកៈត្រប់ហ្នឹងគង់តែអស់តែមិនគួរចាយវាដោយឲ្យទៅពួកអត់ប្រយោជន៍អស់នោះទេដោយសមណៈអ្នកបួសដោយអ្នកសុំទានដូចជាអ្នកនៅភូមិផងរបងតែមួយមិនគួរឲ្យទេអ្វីដែលគួរដែលគួរតែប្រមូលឧបមាទៅនឹងសត្វកណ្ដៀរនោះខ្លួនវាតូចតូចទេតែវាពំដីមករហូតដល់វាពូនទៅជាដំបូកបានឧបមាទៅនឹងឃ្មុំដើរហើរទៅក្រេបលំអងផ្កាប្រមូលយកធ្វើជាផ្លិតនៃឃ្មុំល្អមួយទោះបីខ្លួនវាតូចតែប្រមូលរាល់ថ្ងៃគង់តែច្រើនកូនឯងដូចគ្នាណាកូនទ្រព្យសម្បត្តិប៉ុណ្ណេះកុំថាច្រើនត្រូវតែប្រមូលមកបន្ថែមឃើញទេញាតិញោមប្រាប់កូនអញ្ចឹងប្រាប់អ្នកផ្ទះអញ្ចឹងថាខ្លួនឯងមានកូននោះនឹងជាតួអាងហើយមានទ្រព្យសម្បត្តិជាតួអាងហើយទីបំផុតគាត់ភ្លេចថាគាត់នឹងត្រូវស្លាប់ញាតិញោមត្រូវស្លាប់ណាញោមត្រូវស្លាប់ណាលោកចាស់យើងត្រូវស្លាប់ណែនទាំងអស់ញាតិញោមនៅខាងក្រោយយើងត្រូវស្លាប់ណែស្លាប់ស្លាប់ណាអត់ទេគាត់អត់បានចាប់អារម្មណ៍មកលីងអញសថៃកូនអញមានត្រប់អញមានសល់ហើយកប់ជុំវិញផ្ទះអញទៀតចឹងគ្រប់ហើយជីវិតអញតែប៉ុណ្ណឹងគ្រប់ហ្មងគ្មានណាដល់អញទៀតទេតែប៉ុណ្ណឹងគ្រប់ហើយតែអាស្លាប់នេះវាមកវាមកយកជីវិតហ្នឹងវាអត់គិតតែគាត់ណាសថៃអលីងហ្មងអត់គិតអនន្តសទ្ធីក៏ស្លាប់ទៅណាស់ញោមតោះស្លាប់ទៅស្លាប់ទៅអកុសលកម្មដែលគាត់មិនធ្វើទានណា
ជំរុញឲ្យគាត់ទៅបរិសន្ធិមិនទៅប្រែតមិនទៅនរកមិនទៅណាទាំងអស់ឲ្យមកកើតមនុស្សវិញកើតនៅស្រុកមួយនៅជ័យក្រុងក្រុងសាវត្ថីនោះហើយស្រុកហ្នឹងមានតែ1000គ្រួសារទេទៅកើតនោះហើយអ្នកស្រុក1000គ្រួសារហ្នឹងប្រកបមុខរបរចិញ្ចឹមជីវិតតែ2មុខឯងទី1ដើរធ្វើខ្ញុំគេទី2សំទៀនអត់មានដែរតកែមួយទេ1000គ្រួសារហ្នឹងសំទៀនហើយនឹងខ្ញុំគេថ្ងៃដែលអនន្តសទ្ធិទៅចាប់កំណើតណាខ្ញុំអ្នកដើរសុំទាំងអស់សុំអត់មានបានអលីងទៅដល់ចង្រៃគេអាអ្នកដើរសុំនឹងទៀតថ្ងៃទៅចាប់កំណើតខ្ញុំខ្ញុំព្រមហ្នឹងហ่ะចង្រៃណាឃើញទេហើយដល់ពេលមិនអាទៅមិនគេសុំមិនបានហើយដល់ថ្ងៃដែលកើតមកទៀតមរុកអាក្រក់ទៅទៀតខ្ញុំអាក្រក់មុខក៏អាក្រក់ដៃក៏អាក្រក់ជើងក៏អាក្រក់ខ្លួនក៏អាក្រក់នឹងអាមិនធ្វើទៀនហើយ55អ្នកផ្ទះមិនឲ្យធ្វើទៀតហើយស្អប់អ្នកដើរសុំហ្នឹងស្អប់អ្នកដើរសុំទីបំផុតអ្វីដែលហុចឲ្យមកគាត់គឺបានត្រឹមតែជាកូនអ្នកសុំទៀនម្នាក់នៅក្នុងក្រុងសាវត្ថីជាក្រុងសាវត្ថីហ្នឹងខ្ញុំពេលដែលកើតមកបើម្ដាយយកគាត់ទៅសុំទៀនណាសុំអត់បានទេថ្ងៃហ្នឹងសុំអត់បានបើម្ដាយពោកូនហ្នឹងទៅគឺសុំអត់បានហ្មងហើយបើសិនតែម្ដាយហ្នឹងគាត់ពោទៅហើយទៅសុំជាមួយក្រុមគ្នាគាត់អ្នកស្រុកភូមិមួយគាត់ថ្ងៃហ្នឹងក៏គេអត់ដាក់ឲ្យដែរគេអត់ឲ្យទេបើសិនជាគាត់ចង់បានតើតែគាត់កុំយកកូនហ្នឹងទៅទុកកូនទៅផ្ទះតើទុកកូននៅផ្ទះទៅសុំបានថ្ងៃក្រោយយកកូនទៅទៀតអត់បានអញ្ចឹងកូនអញចង្រៃមែនមិនត្រឹមតែចង្រៃសុំមិនបានទេរូបអាក្រក់ទៀតអ្វីអ្វីគឺថាខុសពីមនុស្សធម្មតាមើលទៅអ្នកស្រុកអ្នកភូមិ1000គ្រួសារណាក៏គេស្អប់គាត់ហើយគេមិនចង់ឲ្យគាត់ដើរសុំទៀតជាមួយតែទៅជាមួយគឺដល់អត់ហើយហើយបើថាទុកកូននឹងទៀតងាប់ទាំងម៉ែនឹងបងអញ្ចឹងតម្រាំនឹងកូននឹងចេះដើរហើយចេះនិយាយបានសពគ្រប់ចឹងបានប្រាប់តាកូនណាឥឡូវម៉ែអស់លទ្ធភាពចិញ្ចឹមកូនហើយកូនឯងចេញពីផ្ទះម៉ែទៅហើយកូនឯងដើរផ្លូវហ្នឹងឲ្យត្រង់ចូលក្រុងសាវត្ថីប្រកាសជាមានគេដាក់អាហារតាមផ្លូវហើយរើសបរិភោគទៅម៉ែអស់លទ្ធភាពចិញ្ចឹមកូនហើយអាហ្នឹងស្មើនឹងយកទៅប្រុសចោលណាញោមតែអណ្ដន្តសទ្ធីគាត់ចាំជាតិថ្មីត្បិតតែមកកើតមកជាតិមែនប៉ុន្តែគាត់ចាំជាតិអូម៉ែឯងប្រុសចោលប្រុសទៅដេញចោលដេញទៅມັນតែខ្វះទ្រព្យទេកប់5កន្លែងនោះហើយនេះខ្ញុំកប់5កន្លែងហើយកូនគាត់សទ្ធីទៀតឈ្មោះមូលសេរីនោះចិត្តនគរនោះអត់មានមកវេទនាដូចម៉ែឯងនេះទេអត់ទេដើរទៅក៏ដើរទៅតាមផ្លូវហ្នឹងទៅខ្ញុំត្រង់រហូតទៅស្រាប់តែមកដល់ផ្ទះហ្នឹងគាត់ចាំតែហ្នឹងផ្ទះអញដល់ផ្ទះរបស់មូលសេរីជាកូនគាត់ជាតិមុននោះហ្នឹងផ្ទះអញដើរចូលទៅខ្ញុំកាលពីមុនមិនទាន់ស្លាប់មកកើតមកជាតិទៀតអាពេលដែលគាត់មកដល់មានគេទទួលកក្រឹកកក្រែងអ្នកបំរើឆ្វេងហើយស្ដាំស្រាប់ដល់មកជាតិនេះគាត់ទៅចូលទៅអាចៅចៅគាត់នោះកូនរបស់មូលសេរីនោះឃើញតា
តាដូចមុខមិនសូវស្រួលអញ្ចឹងមុខក៏មិនល្អអាស្បែកក៏មិនល្អអាអវយវៈមិនល្អអាចៅនឹងយំពេញតែផ្ទះមូលសរីឮតែកូនយំអញ្ចឹងសួរហេតុអីបានវាយំអ្នកម្ដាយថាមិនដឹងថាក្មេងមកពីណាមុខមើលមិនបានក៏បញ្ជាឲ្យអ្នកម្ដាយហ្នឹងចាប់អាក្មេងហ្នឹងវាយហើយអូសចេញពីផ្ទះទៅចោលទៅលើកំណរសម្រាមទៅឃើញទេញោមញាតញោមញាតញោមអ្នកក្រោយលើដែរអ្នកក្រោយនឹងនឹងសទ្ធិហ្នឹងញោមសទ្ធិហ្នឹងព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមានព្រះអនន្តជាបច្ឆាសមណៈលោកនិមន្តបណ្ឌបាទមកដល់អាកំណរសម្រាមហ្នឹងហើយព្រះអង្គទ្រង់ញញឹមព្រះអនន្តក៏ព្រះអង្គសួរបបិទ្ធព្រះអង្គហេតុអ្វីទ្រង់ញញឹមមនាលអនន្តអ្នកមានឃើញក្មេងម្នាក់នៅលើកំណរសម្រាមនោះឬបបិទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញនឹងជាអនន្តសទ្ធិកាលពីមុនឥឡូវមករកកូនប៉ុន្តែកូនមិនទទួលស្គាល់ទេព្រោះមុខមាត់មិនដូចឪគេកាលមុនឡើយអញ្ចឹងចូលអនន្តទៅហៅមូលសរីមកមូលសរីក៏មកមកប្រាប់ថានឹងជាបិតារបស់មូលសរីទេព្រះអង្គឲ្យបិតាខ្ញុំព្រះអង្គមិនមុខចាំទេបិតាខ្ញុំព្រះអង្គជាសទ្ធិបិតាខ្ញុំព្រះអង្គមានសម្បត្តិល្អណាស់មិនមកអញ្ចឹងទេមុននឹងគាត់ស្លាប់ក៏គាត់បានរូបរាងគាត់ល្អហើយគាត់ផ្ដាំដល់ខ្ញុំព្រះអង្គនឹងថែទ្រព្យសម្បត្តិមើលទ្រព្យសម្បត្តិមិនគួរណាស់ឲ្យមកចាំឲ្យអត់ជឿព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ទៅនឹងអនន្តសទ្ធិជាក្មេងនោះមនាលអនន្តសទ្ធិកូនរបស់អ្នកមិនជឿអ្នកឡើយតើអ្នកមានអីជាសម្អាងឬអនន្តសទ្ធិតបពិតព្រះអង្គខ្ញុំព្រះអង្គមានមុនដាច់ខ្យល់កប់កំណប់បាន5កន្លែងជុំ៣ផ្ទះទៅគោះទាំងអស់មួយកន្លែងគោះបាន1មួយកន្លែងគោះបាន1មួយកន្លែងគោះបាន1តើគោះបានឲ្យតកូនគោះបានឲ្យតកូនគោះបានឲ្យតកូនហើយអាកូនហ្នឹងក៏សុបាយចិត្តវាបានកំណប់ទ្របឲ្យបាយឲ្យទឹកអីរួចតែពីហ្នឹងដេញចោលផ្ទះទៅមិនមុខដូចឲ្យវាមុនណាអើមិនមុខដូចឲ្យវាមុនណាចឹងទៅទីណាត់ទីណៃចឹងទៅសរុបរឿងមកវិញថាការឲ្យទៀនមិនមែនតែចងមិត្តក្នុងសង្គមទេការឲ្យទៀនចងដល់មិត្តនាអនាគតទៀតផងណែនេះញោមណោះចឹងមុនស្នេហ៍ហ្នឹងសំខាន់ណាស់ណាញោមកុំកំណាញ់តែកំណាញ់ប្រយ័ត្នប្រុសហើយតែប្រុសប្រែតហើយកំណាញ់រិះប្រតិបត្តិចង់មានធ្វើបាបបំពានឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រីអ្នកក្រធ្វើចោលលួចព្រោះអត់ឃ្លានហើយចោះចោលអ្នកមានលួចព្រោះអ្វីមានពឹសដូចពស់រស់ណាំភ័យមកវិញយ៉ាងណោះណាញោមណោះណាញោមណោះអានឹងបើនៅមនុស្សក្រៃលោកមានស៊ីអាក្រមតុកអាលើតុកក្រៃលោកក៏យកយល់អាក្រមតុកអាលើតុកអ្នកអាងាប់ទៅហើយកម្មផលហ្នឹងគឺអត់យកយល់យើងឯណាប្រព្រឹត្តយ៉ាងណាបានមកយ៉ាងណោះអញ្ចឹងមុនស្នេហ៍ដែលចងមនុស្សជាប់តាំងបច្ចុប្បន្ននិងអនាគត
ទី1គឺទានអ្នកចាំហ៎ញោមចាំហ៎ចាំណាចាំណាលោកយាយត្បាងជាតម្លាប់ហៅលោកយាយពងបិទភ្នែកនឹងបើកភ្នែករហូតចាំជប់ហៅខាងនេះបើបើអត់តម្លាប់តែទេដុំសុំមិនហៅញាតញោមបើតម្លាប់ចឹងញាតញោមចាំណាចាំហើយមុនស្នែទី2បេយវាចានិយាយពីរោះហើយមានប្រយោជន៍មនុស្សយើងដែលមានញាតមានមិត្តអាស្រ័យនឹងមាត់ដែរណាញោមមែនទេញោមបើកលក់ដូរបើករស៊ីបើកនិយាយរស៊ីចឹងហ្មងកុំថានិយាយគាត់រស៊ីចឹងហ្មងមិននិយាយរញ៉ាំបើបាយនិយាយអាបើករស៊ីធ្វើកន្លែងស្អីណាក៏ដោយអាស្រ័យមាត់នឹងហ្មងមាត់និយាយព្រោះបើនិយាយមិនព្រោះគេមកតែម្ដងបែបបាយបាយហើយណាញោមណាពាក្យសម្ដីពេលខ្លះនិយាយទៅមើលមុខអត់ទំនងមើលទៅមុខចង់អាបើសាប់ហើយនិយាយទៅដូចចង់អានៅចិត្តមែនទេមនុស្សយើងចឹងហ៎ញោមមែនទេញោមអើហើយមនុស្សយើងពេលខ្លះមុខមើលទៅដូចសំស្អាតកាន់តែមើលមុខចង់អានៅក្បែរកាន់តែលុយនិយាយចង់រត់ដែរចង់កន្លះគីឡូអានឹងអត់មានមុនស្នែទេចឹងមុនស្នែដែលប្រកែមិនលើមុខលុយមុខសង្ហាមុខស្អាតទេមុនស្នែដែលប្រកែនិយាយព្រោះហើយមានប្រយោជន៍មែនទេញោមណាជាទាំងកថាញោមធ្លាប់លើដែរពីហ្នឹងអីចោះសំដីយាយប៉ិនេះដូចគេជាទាំងកថាអានឹងញោមយល់ហើយណាយល់ហើយបងអាចះទាំងកថាដឹងអីទេស្មានដឹងទេគាត់ថាអូយីប៉ែនេះមិនបានទេសំដីគាត់ចះទាំងកថាណែអាពាកសំដីដែលគេនិយាយតែប៉ុណ្ណឹងដល់គាត់នឹងគេលែងចង់ទៅចិត្តដែរមែនទេញោមណាណាញោមណាយ៉ាងណាមិញមុនស្នែចង់មនុស្សជាប់និយាយព្រោះហើយមានប្រយោជន៍មិនត្រឹមតែព្រោះទេព្រោះហើយមានប្រយោជន៍ទៀតអ្នកខ្លះនិយាយអូនិយាយមួយថ្ងៃវាងាយអត់ប្រយោជន៍ទាំងអស់និយាយនោះហើយដល់ពេលនិយាយអត់មានប្រយោជន៍ចឹងអាពេលមកកាន់មីក្រូនិយាយទៀតគេបានអត់ចប់កាលបានចប់ដូចយូរនោះយូរហើយជាពិសេសអស់លោកដែលទៅចែកណោយឲ្យគេនឹងផ្ដាំញោមញោមធំធំដែលនិយាយនឹងខ្លះគាត់មកកុំតែណោយមិនអានមកនិយាយនោះនិយាយឯងកាលបានគេចប់ហ្នឹងគាត់មកបានណោយក៏មិនអាចអត់មកទេនិយាយត្រង់នេះគាត់ប្រាប់គ្នាគាត់កុំណោយទេមែនមកអ្នកខ្លះនិយាយដែរប៉ុន្តែចឹងខ្ញុំចិត្តប្រចប់អូយកុំអាប្រចប់ប៉ុអាប្រុសហ្នឹងមែនទេយាយញោមយាយញោមធ្លាប់ជួបប្រទេសដែរពាកសំដីចឹងខ្លះពីរោះតែអត់ប្រយោជន៍ខ្លះពីរោះតែមានប្រយោជន៍ខ្លះពីរោះផងថែមទាំងគួរឲ្យចង់ស្ដាប់ហើយបានប្រយោជន៍ទៀតណាញោមណោណែប៉ុន្តែមួយទៀតព្រោះដែរណាព្រោះពីមុខពីមុខនិយាយពីថាចង់ទុនជង្គង់ព្រោះណាតែពីក្រោយខ្នងជេរឲ្យចង់ប៉ាន់សពុតជឿតាមែនទេញាតិញោមមានទេមានប៉ាន់មិនមែននៅម្ដុំយើងហ្នឹងទេនៅស្រុកគេឆ្ងាយក៏មិនមែនស្រុកខ្មែរដែរណាញោមណាអញ្ចឹងបើចង់និយាយឲ្យព្រោះឲ្យមានប្រយោជន៍មុនស្នែចង់មិត្តជាប់ញោមធ្លាប់ហើយញោមចាស់ចាស់ជាងថ្មថ្មនៅក្មេងជាងញោមទៅ
ទៅ18ហ្នឹងហើយញោមញោមចាស់ចាស់ហើយបើមិន18ទេ3បន្តិចហ្នឹងបើហើយញោមញោមធ្លាប់ជួបហើយយើងទៅទិញរបស់របរនៅហាងគេនៅកន្លែងគេលក់មើលមុខគាត់មុខមិនស្អាតទេមែនទេញោមណាតែទៅណាមិនរួចកន្លែងគាត់ហ្នឹងហ្មងអើគាត់និយាយក៏ព្រោះម្ល៉េះហើយទៅមើលប្រគួនលក់ឲ្យឡើយស្វិតប៉ុណ្ណឹងណាចង់ទិញគាត់គាត់និយាយព្រោះអ្នកខ្លះបើកហាងប្រពន្ធណាប្រពន្ធណីស្អីក៏មានស្អីក៏មានមើលមុខឲ្យដូចគេចង់បាញ់អាសម្ដីក៏មិននិយាយព្រោះចឹងអត់មានញាតទេមែនទេញាតញោមចឹងពពុទ្ធព្រះអង្គបរៀនសម្ដីដូចព្រោះឲ្យមានប្រយោជន៍ហ្នឹងមុនស្នេហ៍ណាញោមណាស្នេហ៍របស់ពពុទ្ធហ្នឹងណានិយាយមានប្រយោជន៍កុំញុះញង់គេកុំអេកអូចគេកុំអុចអាលគេកុំនិយាយឲ្យវាតម្លៃមើលងាយគេហ្មងអាហ្នឹងមិនស្រួលទេមនុស្សហ្នឹងអត់មានមុនស្នេហ៍ទេគឺមនុស្សហ្នឹងអត់ស្នេហ៍ទេហ្មងតើហើយអាអេកអូចគេហ្នឹងមិនស្រួលមិនមែនស្នេហ៍បែកមាត់ទាំងព្រឹកហ៎មិនមែនស្នេហ៍ទេចឹងហើយបានថាស្នេហ៍របស់ពុទ្ធទី2គឺបិយវាចានិយាយព្រោះឲ្យមានប្រយោជន៍ទី3អត្តចរិយាជួយគ្នាដោយចរិតលក្ខណៈទន់ភ្លន់សង្គ្រោះគ្នាទៅវិញទៅមកដោយករុណានិងដោយមេត្តាមនុស្សយើងម្នាក់ម្នាក់ណាដែលមិនមានទុក្ខនោះមែនទេញោមណោះថ្ងៃនេះគេកើតទុក្ខយើងសប្បាយក៏មិនមែនយើងសប្បាយនឹងអត់ទុក្ខដែរថ្ងៃក្រោយទុក្ខហើយថ្ងៃក្រោយទុក្ខហើយអាអ្នកដែលពេបស្បែកដូចកើតកោជន់នេះថ្ងៃក្រោយសើចវិញហើយបើអែអ្នកដែលកំពុងអសើស្ញែងហ្នឹងថ្ងៃក្រោយទុកហើយអញ្ចឹងទាំងអស់ហ្នឹងម្ដងទុកម្ដងសុកម្ដងសុកម្ដងទុកម្នាក់ម្ដងម្ដងម្នាក់អញ្ចឹងគួរអត្តចរិយាហ្នឹងគួរធ្វើចរិតចរិយាមយាទសង្គ្រោះហើយដោយមេត្តាករុណានឹងគ្នាទៅវិញទៅមកមនុស្សយើងណ៎ណាក៏គេចង់រស់បានសុកដែរណាញោមណ៎ណាក៏គេចង់ទៅធូរឯងធាដែរនណាក៏គេចង់ល្អចឹងដែរគ្រប់តែគ្នានោះតែធ្វើម៉េចនណាទៅចង់ក្រមែនទេញោមណោះបានកូនមកនណាមិនចង់បានកូនល្អបានប្តីមកនណាមិនចង់បានប្តីល្អបានប្រពន្ធមកនណាមិនចង់បានប្រពន្ធល្អនោះតែវាបាននោះវាបានវាតិចអាមិនបានដូចបំណងនោះវាច្រើនមែនទេញោមអាត្មា Facebook អីចឹងណាញោមឬក៏តាម YouTube អីខ្លះតែបើអាត្មាដូចអត់ដែរបានមើលញោមតាម YouTube អីទេមែនទេញោមអញ្ចឹងបានឯងស្មើនឹងយើងជួបថ្ងៃនេះយើងអត់សូវស្គាល់គ្នាទេតែបើអត់ទៅអត់សូវស្គាល់គ្នាជួបគ្នាហើយយើងឈ្លោះគ្នាឧទាហរណ៍អាត្មាញុះញង់អាចារ្យឲ្យឈ្លោះមួយយាយជីហើយអាត្មាទៅញុះញង់យាយជីមកឈ្លោះមួយអាចារ្យវិញហើយអាចារ្យមកញុះញង់លោកឲ្យឈ្លោះមួយម្ចាស់បងហើយម្ចាស់បុណ្យញោមអ្នកស្ដាប់ធំអស់ឆ្លោះមួយលោកបើទាំងអស់ហ្នឹងគិតទៅពីឆ្លោះគ្នាតើមុនស្នេហ៍ណាដែលត្រូវចងគ្នាជាប់នោះមែនទេញោមណោះណាញោមណោះណាញោមណោះណងស្នេហ៍ណាចងគ្នាជាប់ប៉ុន្តែបើយើងជួបគ្នាតើតែលើកទី1សោះដូចវារស់រាយដូចវាសប្បាយដូចវារីករាយដូចធ្វើល្អជាមួយគ្នាសំទៅជួបដល់បុណ្យកឋិនម្ដងសោះដូចជាមនុស្សខ្លះញោមមានចំណាំមាន2ប្រភេទមនុស្សខ្លះជួបម្ដងហើយសាកសួរលេខទូរស័ព្ទលេខម៉ានបងមើល
សុំសួរ Facebook មើលឈ្មោះអី Facebook ខ្ញុំចង់ add friend ទៅណាដល់ទុកក្រែងឆាតលេងអីយ៉ាឧទាហរណ៍ណាញោមពេលមើលទៅបងឯងដូចមុខមានណោយទៀនចង់តែរាប់អានខ្ញុំហ្នឹងមកធ្វើជួបមកធ្វើទៀតមើលមុខទ្រឹសទៅទ្រឹសទៅបើជីឡានក្រុមជាមួយគ្នាបងអត់ដល់ឆាប់ចេញពីនេះទៅសៀមរាបជីប្រហែលមកពីពេញដល់សៀមរាប4 5ម៉ោងណាចង់ឲ្យជីតែកន្លះម៉ោងដល់ទ្រឹសយីប៉ែគួយក្បែរហ្នឹងពេកមនុស្សខ្លះអញ្ចឹងនៅអត់សុខមើលគ្នាណាដោយសារឯងអត់មានមុនស្នេហ៍ទី3ហ្នឹងការអព្យាស្រ័យការយល់ពីគ្នាការយោគយល់គ្នាហើយដណ្ដើមគ្នារួចជិះជាន់គ្នាធ្វើអីបើម្នាក់ម្នាក់តែ70 80ហ្នឹងពពោះគ្នាស្លាប់អស់មែនទេញោមដល់យ៉ាងច្រើនដល់90ចុះឥឡូវ99ហ្នឹងពិបាករួចផងសកលអាត្មាក្រោយក្រោយនេះដឹងដល់9អត់ដល់អាត្មាដល់99ណាបានខោពីអាត្មានឹងដល់9អត់អានេះនិយាយពីសកលស្មានណាញោមបើចាយើឧទាហរណ៍មីក្រូនៅយើងយើងថាច្រើនហ្នឹងទៅមានណាថាអីបើនេះទី3ណាមុនស្នេហ៍ចងមនុស្សឮហ្នឹងញោមចាំណាចាំបើទី4សមានតតាចេះដាក់ខ្លួនចេះបន្ទាបខ្លួនកុំមើងងាយគេពាក្យបុរាណលោកថាអោនដាក់ក្របតែចាំបងើបស្កអាហ្នឹងគាត់បរៀនតែមើលស្រូវគាត់កូនឯងមើលស្រូវយើងផ្លែផ្លែឆ្នាំហ្នឹងកូនមើលអាស្រូវណាកងុកកងុកអាហ្នឹងដឹងតែមានហើយនេះអាងុកងុកចឹងឯងញោមឯងងុកងុកចឹងណាអូអាហ្នឹងផ្លែលែងយីហើយកូនអើយតែបើអាឈរចេះចេះកុំពឹងអាហ្នឹងអត់មានទេចឹងដូចគ្នាអោនដាក់ក្របមើលស្កកាលណាអោនសំដៅទៅលើឲ្យតម្លៃគ្នាទៅវិញទៅមកមែនទេញោមបុរាណលោកតាកាន់តែខ្ពស់ធ្វើខ្លួនកាន់តែទៀបកងកាន់តែខ្ពស់ធ្វើខ្លួនឯងកាន់តែខ្ពស់ថែមទៀតអានឹងអត់ញៀតហើយកាន់តែខ្ពស់ធ្វើខ្លួនឲ្យកាន់តែទៀបនឹងសបោញៀតមកមែនទេញោមណាញៀតញោមចឹងកាន់តែខ្ពស់ធ្វើខ្លួនឯងកាន់តែទៀបអោនដាក់ក្របហើយបើងើបអានឹងចប់ហើយតែងើយចប់ហើយស្កល់ហើយនោះយ៉ាងណាមិញមុនស្នេហ៍ចោមនុស្សឲ្យជាប់ចឹងឯងចំណុំចំណោមអីហ្នឹងគឺថាដាក់ខ្លួនប៉ិនមនុស្សយើងមិនចូលចិត្តដាក់ចឹងច្រើនតែអួតច្រើនតែអួតអាអត់អីសោះណាខ្លះអត់អីសោះអួតនោះអួតលេងនិយាយណាមនុស្សយើងណាខ្ញុំប៉ិនមិនមែននិយាយណំដំយើងហ្នឹងទេប៉ិននិយាយមនុស្សយើងអេបើមានអួតអត់អីទេវាសំខ្លះអត់មានអីសោះអួតនោះអួតហើយសូមម៉េចបានគាត់នឹងចូលចិត្តអួតបែរតាំងលាប់គាត់តាំងពីដើមទៅលាប់គាត់អួតតែចឹងអួតនោះអួតអួតយូរយូរទៅចាញ់អាត្មាណាញោមនិយាយដល់ដែរលឺតែអួតចាញ់អាត្មាទេហ្នឹងហើយធំខ្លួនដូចស្គរអួតមកទៅដូចសម្បើមកដូចស្គរចឹងមានប្រប៉ុណ្ណាណៃប៉ុន្តែតាមពិតប្រហោងថ្លុងអាក្នុងប្រហោងថ្លុងមើលដល់ស្គរសម្បើមកបើសិនជាអាឈើហ្នឹងតាន់មែនណាបែបអស់ចាឈើហ្នឹងហើយមើលស្ដាប់លឺសំឡេងវាយខែសាយបឹកបឹកដឹងមានប៉ុន្មានទេអាហ្នឹងស្រាប់តែចាស់យកអាស្បែកគោហ្នឹងចេញមកប្រហោងថ្លុងអូអានេះស្អីឆ្អឹងទេអញ្ចឹងមនុស្សទៅពេលខ្លះចូលចិត្តអាចឹង
អួតអើយអួតអួតនោះអួតបើអត់តាន់សវណ្ណអត់សូវអួតទេបើសវណ្ណអួតលេងនិយាយហ្មងអាហ្នឹងមិនបានទេអួតច្រើនចាញ់អាត្មាណាញោមណាពាក្យចាស់ថាអញ្ចឹងកុំអួតច្រើនតែអួតច្រើនប្រយ័ត្នចាញ់អាត្មាចាញ់ខ្លួនឯងឮហ្នឹងញោមអញ្ចឹងត្រង់ដែលថាសមានតតានេះគឺដាក់ខ្លួនកុំមើងងាយគេគេក៏ចង់រស់យើងក៏ចង់រស់មែនទេញោមណាគេមកធ្វើបុណ្យខ្ញុំក៏ធ្វើបុណ្យហើយបើគេមានកូនចៅខ្ញុំក៏មានហើយបើកូនចៅគេខ្ញុំក៏មានកូនចៅខ្ញុំហើយតែបើអ្នកឯងចង់រស់ខ្ញុំក៏ចង់រស់បើអ្នកឯងចង់សុខហើយខ្ញុំក៏ចង់សុខអញ្ចឹងបើចង់ដូចតែគ្នាអញ្ចឹងល្មមល្មមចែកគ្នារស់ទៅប្រហែលណាស់តែ80ឆ្នាំ70ឆ្នាំ90ឆ្នាំទៅអស់ទៅហើយមែនទេញោមអ្នកមានមកកកោកសម័យប្រាំងងាប់អស់ហើយនោះមានណានៅរស់ដល់ឥឡូវអត់មានទេអ្នកមានអ្នកមានលើរមហាសិទ្ធិញោមដែលលើលោកទេរឿងអនាថបណ្ឌិកាសិទ្ធិដែរដែលលើដែរអូតានឹងមានលែងនិយាយញោមតានោះតាអនាថបណ្ឌិតនឹងមានណាស់មានកាន់តែខ្លាំងលោកមុនកាន់តែច្រើនគាត់នោះអញ្ចឹងកសាងវត្តជាតិពុនមួយទាំងមូលហើយនិមន្តព្រះមកពីរាជគ្រឹះមកដល់សាវត្ថីចម្ងាយដី45យោជន៍មកយោធ្វើសាលាទៀនមួយមកយោសាលាទៀនមួយសម្រាប់ភិក្ខុសង្ឃទំនប់បំរុងភិក្ខុសង្ឃមួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គយើងធ្វើម្ដងបើនេះនិយាយពីអ្នកមានគាត់យូរយូរទៅអស់ទ្រព្យអលីងទេវតាមកដាស់ទឿនឲ្យសេដ្ឋីឈប់ឈប់ធ្វើបាងអស់ស៊ីវិញទៅតិចអត់មានផ្ទះនៅទេវតាមកប្រាប់នំឯងណងអត់ទេទេវតាហ្នឹងសេដ្ឋីតែនេះទេវតាណាយរាល់ថ្ងៃនៅណាតែខ្ញុំនៅក្លងទ្វារទី4ផ្ទះលោកសេដ្ឋីឥឡូវចាប់ពីថ្ងៃហ្នឹងទៅឈប់នៅហ្នឹងឡើងឲ្យនៅព្រោះហ្នឹងផ្ទះខ្ញុំណាយនេះមិនមែនមើងងាយយើងទេណាយមើងងាយដល់ព្រះសម្មាសម្ពុទ្ធក្នុងភិក្ខុសង្ឃទេវតាហ្នឹងមិនភ័យអត់កន្លែងនៅកាលហ្នឹងនោះមិនស្មាតធ្លាប់ទេញោមធ្លាប់ស្នាប់មែនទេញោមណាកាលហ្នឹងនោះមិនទេវតាដើររោពឹងទេវតាផ្សេងៗទៀតនោះហ្នឹងពឹងគ្រប់កន្លែងពឹងចុះពឹងឡើងពឹងដល់ប្រអិនណោះប្រអិនតាទេខ្ញុំហ៊ានទេនេះទោសរបស់អ្នកឯងនៅសោកសោកទៅប្រាប់គេមកឲ្យធ្វើទៀនហើយគេដេញចេញហ្នឹងវាសំមុខហើយផ្ទះគេឥឡូវបើចង់ទៅនៅវិញទៅប្រមូលប្រសម្បត្តិណាដែលអត់មានម្ចាស់ដោយទៅលិចទៅក្នុងបាតសមុទ្រស្អីណាណីពេញទឹកវិន័យឲ្យតែមាសប្រាក់អត់មានម្ចាស់ប្រមូលមកប្រមូលមកវិញមកដាក់ឃ្លាំងសេដ្ឋីទៅហើយទ្រព្យសម្បត្តិដែលគេខ្ចីសេដ្ឋីទាំងបាល់ម៉ានណោះតែដើរទាគេមកវិញមកសេដ្ឋីអត់ដែលបានដើរទាទេរវល់ធ្វើទាននោះដើរទាទៅយកជីដើរទាទៅទេវតាមកអញ្ចឹងទៅប្រមូលមែនណាខ្ញុំដើរប្រមូលតាមសមុទ្រតាមអីមកហើយទៅយកអាជីរបស់នីស្មៀនកាន់នោះមើលហើយនិមិត្តធ្វើនីស្មៀនដើរទាលុយទាំងអស់គ្រប់កន្លែងណាយពាក់គាត់ប្រមូលមក54កោតមាសទៅដែរពេញមួយឃ្លាំងរបស់គាត់ដែរឃើញទេញាតិញោមធ្វើទៀតមិនស្រក់នៅតែកើធ្វើទៀតមិនស្រក់នៅតែកើអញ្ចឹងសំបីតែទេវតាក៏ចាញ់បារមីរបស់មនុស្សដែរមានអាមុនស្នែនឹងដែរលើឯងញាតិញោមអញ្ចឹងស្នែរបស់ពុទ្ធអញ្ចឹងណាញោមណាគឺទី1ទៀនអ្នកចេះធ្វើទៀនទី2បិយវិជានិយាយពីរសហើយមានប្រយោជន៍ទី3អតិចរិយាប្រព្រឹត្តកាយវិជានៅបទុនភ្លុនអនុគ្រោះគ្នាទៅវិញទៅមកហើយទី4សមានតតាចេះដាក់ខ្លួនហើយកុំមើងងាយគេណាញោមណាទាំង4នេះជាមន្តស្នេហ៍របស់មនុស្សយើងតាំងបច្ចុប្បន្នរហូតដល់ប
រៈលោកសូមអនុមោទនាចប់ប៉ុណ្ណឹងបើចប់ហើយការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាក៏សូមញាតិញោម20តោតហើយមានចំណុចណាមួយមិនសមរម្យខុសឆ្គងអីសូមពុទ្ធបរិស័ទកាន់តែអភ័យទោសហើយសូមលើកបុណ្យកុសលជូនដល់ប្រគេនដល់ប្រគុណចាស់គង់ស្លាប់ពធជូនដល់ពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺម្ចាស់គេហដ្ឋានថ្មីបើដែលបានឡើងសេរីសួស្តីនៅក្នុងថ្ងៃនេះហើយចូលមកនៅសូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនសេរីសួស្តីគ្រប់ប្រការកើតមានដល់ម្ចាស់គេហដ្ឋានថ្មីព្រោះដូច្នេះសូមពុទ្ធបរិស័ទទាំងអស់អនុមោទនាបុណ្យធម្មទានបានផលស្មើស្មើគ្នាអនុមោទនាអយ៉ាងសង្ឃពេលអ្នកសម្មតាធម៌ទេសនាចប់ប៉ុណ្ណេះអេ